បាទជំរាបសួរគ្រូជំរាបសួរបងប្អូនទាំងអស់គ្នាគ្រូខ្ញុំចង់សួរសំណួរមួយតាក់ទងទៅនឹងនេះគម្រោងអាជីវកម្មលោកគ្រូមានប្រសាសន៍ថាបើយើងមានគម្រោងអាជីវកម្មល្អនោះមហាជននឹងយកលុយមកយើងអញ្ចឹងចង់សួរលោកគ្រូមួយចំណុចថាតើគម្រោងអាជីវកម្មល្អតើយើងមានគន្លឹះសំខាន់ខាងវិញខ្លះដើម្បីយើងបង្កើតគម្រោងអាជីវកម្មរបស់យើងនឹងល្អមួយតែធ្វើទៅវាដើរអាជីវកម្មរបស់យើងដែរហើយសុំសួរលោកគ្រូញ៉ៃប៊ុនធឿនមួយទៀតតាក់ទងទៅនឹងបទពិសោធន៍របស់លោកគ្រូតាក់ទងការនាំអីវ៉ាន់ពីក្រៅស្រុកមកលោកគ្រូតើយើងត្រូវទំនាក់ទំនងបែបណាទើបអាចយកអីវ៉ាន់ពីក្រៅស្រុកមកលក់ក្នុងស្រុកបានហើយយើងត្រូវរត់ការច្បាប់មិនខ្លះលោកគ្រូសុំសួរលោកគ្រូមួយចំណុចនឹងទៀតបាទអរគុណបាទអរគុណបាទតើនៅអាជីវកម្មចេះតែញ័រមាត់ជាចង់ឆ្លើយតបទៅនឹងសំណួរបងប្រុសមុនដែលបងសួរតាក់ទងនឹងការបង្កើតអាជីវកម្មបោះដុំណាការបង្កើតអាជីវកម្មបោះដុំតាមពិតការចាប់ផ្ដើមអាជីវកម្មមានច្រើននៅទូទាំងប្រទេសហើយអ្នកដែលកំពុងតែចាប់ផ្ដើមក៏មានច្រើនអ្នកដែលចាប់ផ្ដើមហើយក៏មានច្រើនហើយអ្នកដែលបានដួលរលំទៅវិញក៏មានច្រើនហើយដែរអញ្ចឹងជាបទពិសោធន៍ដែលខ្ញុំធ្លាប់រៀនសូត្រពីលោកគ្រូហើយនឹងជាបទពិសោធន៍ដែលយើងធ្លាប់អនុវត្តជាក់ស្ដែងជាធម្មតាដើម្បីបង្កើតអាជីវកម្មមួយយើងត្រូវទី1ត្រូវសិក្សាពីទី1យើងត្រូវមានចំណេះដឹងតាក់ទងជំនួញអាជីវកម្មសិនបន្ទាប់មកគឺយើងត្រូវចុះសិក្សាទីផ្សារបានថាមុននឹងបង្កើតអាជីវកម្មមួយឧទាហរណ៍ថាបងបោះដុំអីវ៉ាន់នៅក្នុងតំបន់មួយនៅក្នុងតំបន់មួយបងត្រូវសិក្សាពីតំបន់ហ្នឹងថានៅក្នុងតំបន់ហ្នឹងមានប្រជាជនប្រមាណអ្នកមានប្រមាណគ្រួសារហើយក្នុងចំណោមអតិថិជនទាំងអស់ហ្នឹងគាត់មានតម្រូវការអីខ្លះនៅក្នុងតំបន់ដែលគាត់រស់នៅហ្នឹងណាឥឡូវឧទាហរណ៍ថាយើងចង់លក់អីវ៉ាន់បោះដុំអញ្ចឹងអីវ៉ាន់បោះដុំសម្រាប់គ្រឿងចាប់ហួយយើងមានច្រើនប្រភេទសង្កថារាប់រយរាប់ពាន់មុខអញ្ចឹងយើងត្រូវសិក្សាមើលថានៅក្នុងតំបន់នៅក្នុងតំបន់ដែលបងត្រូវបើកហ្នឹងណាតម្រូវការចាំបាច់ច្រើនផលិតផលអីគេជាធម្មតាវាមានអង្ករវាមានបន្លែវាមានសម្ភារៈប្រើប្រាស់ផ្សេងៗក្នុងផ្ទះសពមុខអញ្ចឹងយើងសិក្សាពីតម្រូវការរបស់អតិថិជននៅក្នុងតំបន់ហ្នឹងថាគាត់តម្រូវការអីជាប្រចាំថ្ងៃហ្នឹងច្រើនជាងគេដល់ពេលយើងដឹងថាគាត់មានតម្រូវការអីប្រចាំថ្ងៃហ្នឹងច្រើនជាងគេយើងពេលដែលយើងទៅយកអីវ៉ាន់មកលក់គឺយើងផ្ដោតទៅលើអ្វីដែលគាត់ប្រើចាំបាច់ប្រចាំថ្ងៃអញ្ចឹងពេលដែលយើងកាត់អីវ៉ាន់ stock យកមកលក់ក៏យើងអត់សូវកប់ដើមច្រើនដែរបានន័យថាអីវ៉ាន់មាន100មុខតម្រូវការចាំបាច់ប្រចាំថ្ងៃនឹងមានតែ5មុខឯងអញ្ចឹងយើងស្តុកអីវ៉ាន់5មុខនឹងឲ្យបានច្រើនពេលដែលយើងស្តុកអីវ៉ាន់5មុខនឹងឲ្យបានច្រើនយើងទិញពីរោងចក្រមកក៏យើងទិញបានថោកទិញបានតម្លៃសមរម្យពេលដែលយើងទិញបានតម្លៃសមរម្យយើងលក់នៅក្នុងទីផ្សារតំបន់របស់យើងនឹងគឺយើងលក់បានទី1បរិមាណច្រើនទី2លក់បានតម្លៃចំណេញបានខ្ពស់ជាងដៃគូប្រកួតប្រជែងដែលគាត់លក់នៅជុំវិញយើងឥឡូវឧទាហរណ៍ថាទឹកត្រីមួយដបចាស់នៅក្នុងតំបន់ដែលបងលក់ហ្នឹងគឺផ្ទះណាក៏មានតម្រូវការដែរគ្រឿងផ្សំគ្រឿងស្លោណាឥឡូវខ្ញុំលើកឧទាហរណ៍ថាទឹកត្រីមួយដបចាស់ទឹកត្រីមួយដបបើសិនជាបងយកចូលមកឧទាហរណ៍យកចូលមក100ដបមួយដបតម្លៃ10000រៀលអញ្ចឹង100ដបបងត្រូវចំណាយទុនអស់1,000,000សម្រាប់ទិញទឹកត្រី100ដបហ្នឹងហើយបងលក់ទៅវិញ12,000បងចំណេញ1ចំណេញ2,000អញ្ចឹង100ដបបងចំណេញបាន200,000អញ្ចឹងដល់ពេលបងដឹងថាហ្នឹងតម្រូវការច្រើនតម្រូវការចាំបាច់ហើយជាផលិតផលគោលដៅដែលយើងត្រូវយកមកលក់យើងត្រូវទិញអាហ្នឹង stock ឲ្យច្រើនអញ្ចឹងអា80អា95មុខទៀតយើងទិញវាគ្រាន់តែជាផលិតផលបន្ទាប់បន្សំទៅបានទេអញ្ចឹងយើងផ្ដោតទៅលើផលិតផលណាដែលជាផលិតផលគោលដៅនៅក្នុងតំបន់ហ្នឹងដែលគាត់ប្រើច្រើនហើយប្រើគ្រប់
รุบคณีติดกรุบกรุบเตียติดจังยังติงบานยังติงปีมุนยังติงมาร้อยอะไรยังติงมาดองมาเมินดอกเองจังไปได้ยังมีนปะมันมาเมินดอกยังไอยอปะมันมาเมินดอกติดจอจ่าจมูกข้างลุงจะข้างลุงจะไปได้ยังเคยยังติงปะมันจานติงปะมันจานก่อนนั่งกำนัดดมไหลมุ้ยสำหรับลุ่ยยังยังไปไอถ้าปีมุนมาเมินอะไรซาตาผมมุ้ยปวนเลยจังบองอาจจะนั่งตะลือผลัดพอหนึ่งมุ้ยสายสับเพริ่ยไปเลยหนึ่งเตียนอันนั้นชีอุติหอมุ้ยให้ชีผลัดพอมุ้ยได้สรุลุเงยลุดมรายกาประจำไงให้ดมรายกาจะหันเด็ดแต่จังจำเพียงดมบองคือยังเธอศึกษาทีสาศึกษาปีปีอาเตติชนศึกษาปีดมรายกาหรือบ่อาเตติชนให้ยังกำนัดเยอะผลัดพอกูได้หน้ามุ้ยได้ยังจังจังเยอะเยอะวิมลุนั่งไงชมเมียนปนังให้บองเชียร์ไซชมนั่งชลอยสุนุบองมาซาเทียดชมอัดบานโนทับบองสู้ไปไอ้มันเนี่ยเชียร์ไซบองฟังบ่าบองพร้อมบานสู้ชมท่าดำใบบังการกำรงอาชีพกรรมมวยได้เมียนเพียบแต่ที่มีมโนโจรวมตาเมียนกันลือเอาไว้คลาจังนะบ่าเรื่องกันลือกันลือบางปอนไปใจดัดปีเรื่องผลัดแต่พอเรื่องก็ตุ่มหนึ่งตุ่มหนึ่งตุ่มหนึ่งนั่นคือผลัดแต่พอนั่งไงผลัดแต่พอเรื่องก็เสวากรรมนั่งผลัดแต่พอเรื่องเสวากรรมนั่นแค่หาตัวตุ่มหนึ่งจังดำไปยังปลากันลือบ้านนะยังตรึกผลัดแต่พอสั้นบ่าสั้นจะผลัดแต่พอเหมือนละอ้อเต้ยังเอาอัตริปรากรมนัดยังไม่มาปรากรปราเหมือนเช่นนะนะแล้วกลุ่มโรงอาชีพกรรมบางยังประกอบให้ถ้าอาชีพกรรมมุ้ยเอาไว้แดนจีสโนลน้องอาชีพกรรมนั่นคือผลิตภัณฑ์บางยังตาผลิตภัณฑ์บางยังละอ้อหรือกระอ้อตาผลิตภัณฑ์บางยังละอ้อหรือกระอ้อเรื่องกันลือยังกึศจำนวนตีปีเรื่องผลิตภัณฑ์คือตรึกกึศจำนวนตีมุ้ยเปียถ้าผลิตภัณฑ์ละอ้อคือจีผลิตภัณฑ์ดอกตรมตรึได้แก่ห้าท่าผลัดแต่พอซ้อมมนุษย์ผลัดแต่พอซ้อมเปรียบผลัดพอซ้อมต่ำไรนะผลัดแต่พอนั่นคือเชียบผลัดแต่พอได้มีคนเพียบเชียบผลัดแต่พอได้มีต่ำไรก้าเชียบผลัดแต่พอได้มนุษย์มีเชียบเพียบไอติงบ้านมนุษย์มีจำแนกดังไอปลาบ้านแต่ยังโยแล็ปท็อปโยตัวลอยคนมีตู้อัดการเตียนผลัดแต่พอรอปันท้ายคนเพียบรอปันท้ายไปเข้ามนุษย์ผลัดตะพอลอได้เจตีเจตีบอมพอดชมอุตยาห์อุตยาห์ท่าบอมปอนไอ้บังการผลัดตะพอลมุ้ยได้ไอ้ซ้อมใจเพลิงเนี่ยเพลิงปลามาขายออกมาเรียนเรียลไอ้ปลามาขายออกตรำไตดับเบิ้ลเรียลลอยผลัดพอลลอยมีนร้อยกายบ้าโยอาผลัดตะพอลจังเมาจามยิงเตอโรกันลึกจุกใจแกหาท่ายุทธศาสตร์จมหนุนเรียกก็ยุทธศาสตร์ทีสร้างการลุ่นแล้วบัตรสินบางปอนไอ้บังการมอโต้มวยโดยมันจำไม่ปลาสร้างจะตัดตึกรอได้เวลาทอนนั้นคว้าแน่โจรวมไหมคว้าเหรออดคว้าเต้โดยโกนกับมอมดาสะอาดมันแน่จังมันคว้าเต้บังซอกก็จังตือบังสาวก็จังโจตัดดังแม่เน่บ่าเนตเดกีอาจจะตีนเนี่ยเป็นโยกบ้านคือตราแต่มีผลัดพอลอให้ผลัดพอลนั้นกรณ์ดัชนีตะกุบปลื้มสักกว่าเลยให้กรณ์ได้ยังเคยก็ดังไทยฉันนั้นไงโอ้แต่ห่อแฮนรี่ฟอร์ดคือจีนเนี่ยเดลฟอร์รถยนต์ดอลบายลบายดอมีนจำเนียนก็ฟอร์รถยนต์จมูกนั่งโทมัสเอดิสันโทมัสเอดิสันคือชีกรมพลรถยนต์มุนเกฮาวิเฮนรี่ฟอร์ดนั่นก็จะเทียบบกเล็กจะวิสวะกอคางรถยนต์นั่นนักนองกรมพลนั่งให้ในยี่ปีเกชมูกอดละใบบกเล็กรอบรอยเนี้ยปันดาละใบเฮนรี่ฟอร์ดนั่งแต่มาลองละใ
អត់ចាំបាច់មានគម្រោងអាជីវកម្មផងអ្នកជំនួញខាងក្រៅនឹងកវ៉ែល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 សុំជួបតែផឹកកាហ្វេសុំជួបតែបារនៅខាងក្រៅដើម្បីធ្វើការឲ្យគាត់នឹងចេញមកបង្កើតអាជីវកម្មដោយខ្លួនឯងចេញមកបង្កើតរថយន្តដោយខ្លួនឯងគេទៅសុំហ្មងមិនមែនយើងដើរសុំគេទេណាអ្នកជំនួញជាច្រើនទៅសុំ Henry Ford ទៅសុំ Henry Ford នឹងតែម្ដងឲ្យចេញមកមិនបាច់ប្រើលុយទេគេធ្វើការគេចេញលុយឲ្យគាត់គ្រាន់តែធ្វើមេការទៅបានហើយពីព្រោះគេគិតថាម្នាក់នេះបើយកចេញទៅទៅធ្វើរថយន្តកន្លែងណារថយន្តហ្នឹងត្រូវគេបានត្រូវបានគេទទួលស្គាល់ភ្លាមមួយវិញទៀតបងប្អូនដែលគាត់ធ្វើជាងឡានតាមខេត្តនេះមានអ្នកខ្លះខេត្តហ្នឹងប៉ាកែគាត់ប៉ាកែជាងគេក្នុងខេត្តហ្នឹងអញ្ចឹងมันខ្វះទេអ្នកដែលចង់ទៅទិញគាត់ចង់ទៅយកគាត់ដូច្នេះសូមយើងក៏លើកមើលទៅលើផលិតផលរបស់យើងវិញតើយើងអាចបង្កើតផលិតផលហ្នឹងល្អហើយឬនៅខ្ញុំឧទាហរណ៍មួយបើខ្ញុំអាចសរសេរសៀវភៅបានមួយក្បាលអត់មានខ្ញុំអត់មានលុយផលិតទេហើយខ្ញុំសូមឲ្យបងប្អូនណាម្នាក់ចូលរួមជាមួយខ្ញុំហើយសៀវភៅមួយក្បាលនោះមាន200អត្ថបទ200យុទ្ធសាស្ត្រហើយយុទ្ធសាស្ត្រហ្នឹងគឺយុទ្ធសាស្ត្រអស្ចារ្យណាស់អ្នកណាមើលហើយអានហើយដឹងតែទិញហ្មងតើខ្វះទេអ្នកចូលហ៊ុនជាមួយខ្ញុំក្នុងការផលិតសៀវភៅមួយក្បាលហ្នឹងអត់ខ្វះទេតើនេះបាទអញ្ចឹងយើងត្រូវខំធ្វើផលិតផលរបស់យើងឲ្យល្អសិនដល់បានផលិតផលល្អហើយมันចាំបាច់នឹងមានកលលឺអីពិបាកក៏បានដែរចុងកាលយើងអត់ចេះរៀបចំផែនការជីវកម្មកុំខ្វល់អាតកែលុយនឹងទៅរកអ្នករៀបចំផែនការជីវកម្មមករៀបចំផលិតផលរបស់យើងឲ្យខ្លាយទៅជាផលិតផលចូលក្នុងអាជីវកម្មបានដោយខ្លួនឯងគាត់កាលពីឆ្នាំ2009កាលនោះខ្ញុំជាក្មេងម្នាក់អាយុប្រហែលជា26 27ប៉ុន្តែខ្ញុំល្បីហ៎មានបងប្រុសម្នាក់នោះគាត់ចេះធ្វើជីសរីរាង្គធ្វើពីអាចប្រជាវធ្វើពីអាចសัตว์ធ្វើពីពួកបាត់បឹងយើងហ្នឹងធ្វើពីអំបិលធ្វើពីឆ្អឹងសត្វគាត់អត់ចេះសរសេរផែនការជីវកម្មអីទេគាត់គ្រាន់តែយកសមត្ថភាពរបស់គាត់មកប្រាប់ខ្ញុំថាគាត់ចេះធ្វើជីបាទអញ្ចឹងខ្ញុំគ្រាន់តែមើលហើយយកជីហ្នឹងទៅដាក់ដំណាំគឺដាក់បានតែមួយខែវាល្អពិតប្រាកដមែនគាត់អត់មានលុយម៉ាស៊ីនមកកាក់ទេតែខ្ញុំចេញលុយ2ទៅ100,000ឲ្យគាត់ធ្វើជីហ្នឹងហេបងប្អូនសាកគិតមើលគាត់មានប្រាលុយអីតើនេះបាទនេះសួរថាតើរ៉ូស៊ីអស់លុយទេរ៉ូស៊ីត្រូវប្រាលុយដែរឬទេអាហ្នឹងមួយក្នុងនាមយើងជាអ្នកបង្កើតនៅជំនាញបង្កើតនៅផលិតផលចុះបើសិនជាបងប្អូនអត់ចេះបង្កើតផលិតផលវិញតើអាចបង្កើតគម្រោងអាជីវកម្មតាក់ទាញអ្នកមានលុយបានដែរឬទេហើយបានដោយរបៀបណាបានទេបាទបានទេបានដោយរបៀបណាគឺបានដោយការប្រើកលលឹះតាក់ទាញទី1ផែនការអាជីវកម្មរបស់យើងគឺយើងប្រាប់ទៅម្ចាស់លុយថាខ្ញុំសម្លឹងឃើញផលិតផលម្នាក់នោះធ្វើបានផលិតផលល្អម្នាក់នោះល្អម្នាក់នោះល្អម្នាក់នោះល្អប៉ុន្តែគាត់អត់ចេះលក់យើងប្រមូលទិញរបស់គាត់មកដាក់ទី2យុទ្ធសាស្ត្រទីផ្សាររបស់ខ្ញុំទី1 free ទី2មានផលិតផលថែមទី3ទៅជួលទៅចាប់តារាណាម្នាក់ដែលល្បីល្បាញមកឲ្យឈរជើងជាទូតសុឆន្ទៈឬក៏ទៅចាប់គ្រូបដោះបដាលណាមួយមកឲ្យឈរឈ្មោះអញ្ចឹងគ្រូបដោះបដាលនោះគាត់អាចបង្កើតកម្មវិធីសិក្ខាសាលាបានអ្នកផ្សាយនោះគាត់ជាតារាល្បី
ផលិតផលនោះជាផលិតផលល្អខ្ញុំមានគម្រោងផែនការអញ្ចឹងគណិតរបស់ខ្ញុំគឺប្រមូលធនធានអញ្ចឹងប៉ុន្តែគាត់មិនមែនជាគ្រូដំដាល្បីគាត់មិនមែនជាតារាល្បីគាត់មិនមែនជាអ្នកបង្កើតផលិតផលអស្ចារ្យទេតែគាត់មានគំនិតអាជីវកម្មអញ្ចឹងតោះនេះបាទគាត់មានគម្រោងអញ្ចឹងមួយទៀតខ្ញុំឧទាហរណ៍ការបង្កើតកម្មវិធីប្រគំតន្ត្រីតាមខេត្តត្រូវការតារាបង្ហាញម៉ូត10នាក់ស្រីស្អាត10នាក់ប្រុសស្អាត10នាក់ត្រូវការអ្នកចម្រៀង5នាក់អញ្ចឹងយើងមើលយើងមិនមែនជាអ្នកចម្រៀងយើងមិនមែនជាតារាបង្ហាញម៉ូតយើងចាប់ពួកគាត់ផ្គុំមកយើងបង្កើតកម្មវិធីប្រគំតន្ត្រីមួយដែលចេញលិខិតឬក៏ខិត្តប័ណ្ណផ្សព្វផ្សាយថានេះនៅចុងខែ12ហ្នឹងមានការប្រគំតន្ត្រីមួយដែលមានមនុស្សចូលរួមមក40នាក់ស្រីស្អាត10នាក់ប្រុសស្អាតស្រីស្អាតប្រុសស្អាត10នាក់ហើយតារាល្បីៗជាច្រើននាក់ទៀតឧទាហរណ៍អញ្ចឹងណាហើយបន្តមកទៀតយើងត្រូវការទីកន្លែងយើងទៅជួលទីកន្លែងយើងត្រូវការអីទៀតយើងត្រូវការបើមនុស្សចូលទៅមួយសែននាក់ត្រូវការតូបលក់ទំនិញ300តូបអញ្ចឹងយើងយកផែនការហ្នឹងទៅយកលុយកក់ពីតូប300តូបមកបានលុយមកសិនហើយយកលុយខ្លះទៅកក់តារាសិនហើយកន្លែងផ្ញើកង់ផ្ញើម៉ូតូដាក់ដេញថ្លៃដាក់ដេញថ្លៃអញ្ចឹងឥឡូវនេះលុយក្នុងការចាប់ដើមធ្វើច្បាប់ទម្លាប់យើងថាយើងអត់មានបើយើងអត់មានយើងទៅមើលអ្នកណាម្នាក់ដែលមានលុយត្រឹម 2-3000 ដុល្លារហើយយកគម្រោងផែនការនឹងមកនេះតូប300តូបជួលបានមួយតូប300ដុល្លារ300តូបប្រហែល 90,000 ដុល្លារផ្ញើកង់ផ្ញើម៉ូតូ3យប់ហ្នឹងប្រហែល 10,000 ដុល្លារផ្សាយពាណិជ្ជកម្មប្រហែលបាន 10,000 ដុល្លារទៀតអញ្ចឹងគម្រោងផែនការនេះវា 100,000 ដុល្លារហើយយើងចំណាយអស់ត្រឹមតែ 50,000 ដុល្លារទេយើងចំណេញ 50,000 ដុល្លារហើយលក់យកគម្រោងហ្នឹងលក់មុនចាស់សំណួរតណាយស្ដាប់ទេយល់ទេអត់ប្រើលុយទេមែនទេអត់ប្រើលុយទេណាអ្វីដែលខ្ញុំនិយាយហ្នឹងគឺអត់ប្រើលុយទេបង្កើតគម្រោងបង្គំតន្ត្រីជួលតារាល្បីមកក៏ត្រឹមតែកក់លុយគេសិនអ្វីដែលយើងត្រូវលក់ក្នុងហ្នឹងគឺយើងលក់តូបលក់ផ្សាយពាណិជ្ជកម្មលក់កន្លែងផ្ញើកង់ម៉ូតូមែនទេសតសឹងតែជាគណិតទាំងអស់មែនទេជួលគេឌីហ្សាញខិតបានដើរចែកនឹងផ្សព្វផ្សាយប៊ូសអស់ប្រមាណ100ដុល្លារហ្នឹងតើលក់មេកូមួយមកឬក៏ចាប់អ្នកណាម្នាក់ដែលមានលុយមកដូច្នេះប្រសិនបើបងប្អូនយើងទាំងអស់គ្នាមានគណិតក្នុងការបង្កើតអាជីវកម្មយើងលែងក្រឲ្យផ្លូវណាក៏យើងទៅបានដែរមិនចាំបាច់ប្រើលុយខ្លួនឯងតើនេះបាទមិនចាស់សំណួរខ្ញុំបានឆ្លើយនៅសំណួរហ្នឹងយល់ហើយនៅបាទអញ្ចឹងខ្ញុំបញ្ជាក់ម្ដងទៀតបងប្អូនទាំងអស់គ្នាទី1រកផលិតផលឲ្យល្អឲ្យឃើញទី2បើផលិតផលល្អហើយត្រូវមានកលិះដែលជាចំណុចតាក់ទាញដែលជាចំណុចតាក់ទាញដែលជាចំណុចបតិកលាគ្នាណាបាទហើយទី3បង្កើតគម្រោងផែនការហើយមើលធនធានណាដែលយើងអាចលក់យកលុយមុនបានមើលចំណុចណាដែលលក់យកលុយមុនបានតោះនេះបាទបាទអញ្ចឹងខ្ញុំឆ្លើយប៉ុណ្្នឹងចុះណា